ព្រោះទេវតានេះកាលដែលមាមកនឹងនាំគ្នារត់អស់ហើយជាពិសេសពួកខាងប្រជុំនេះនោះនាំគ្នាទៅទៅឲ្យប្រជុំនេះឲ្យដេកគ្របមុខទៀតខ្លាចមាណាញោមញោមអត់ដឹងទេកាលនោះអត់ដឹងទេខ្លាចមាណាទេវតាខ្លះអើតក្បាលឆ្ងក់ឆ្ងក់មើលពីកពូលភ្នំព្រះសម័យមកទៅអើយព្រះអង្គថ្ងៃព្រះអង្គដឹងយ៉ាងណាទេដល់មួយអង្គឯងគុតនៅគង់លើបល្ល័ង្កនឹងឯងញោមអានេះបើយើងសម័យគិតមើលទៅអោគេរត់ចោលអស់នៅសល់តែព្រះមួយអង្គឯងដល់ពេលមាមានចិត្តបាបចូលមកផ្ចាញ់ដោយវិការៈដ៏ច្រើនទីបំផុតព្រះអង្គទ្រង់បានឈ្នះមាមាក៏បោកបោកបក់បោកខ្លោបខ្លាចព្រះអង្គទៅក៏ពពួកទេវតាហ្នឹងបានមកនាំផ្កាហ្នឹងមកបានគេសោតបតុមថ្វាយផ្កាហ្នឹងគឺដោយសារតែទេវតាទេកុំអីអត់បានថ្វាយទេបាទឥឡូវព្រះអង្គឈ្នះហើយមានោះប៉ុន្តែអាត្មាចង់និយាយមានៅក្នុងខ្លួនយើងវិញមិនតាន់ឈ្នះលើព្រះឈ្នះហើយណាញោមណាមាមានចិត្តបាបមាចាញ់ព្រះអង្គហើយចាញ់ហើយចាញ់បាត់ហើយកូនតែយើងនេះអត់តាន់ឈ្នះទេយើងនេះមិនចឹងឯងញោមដុំនេះមែនទេឥឡូវពាក្យថាមាសរសេរមដាក់ស្រអាងរមារៈសរសេរអញ្ចឹងណាញោមមារៈបើមិនជឿវាយវចនានុក្រមមិនដាច់ជួនណាតក្នុងទូរស័ព្ទវាយមដាក់ស្រអាងរមារៈប្រែជាភាសាខ្មែរថារារាំងឃើញទេមារៈហ្នឹងគឺប្រែមកតែរារាំងហ្នឹងរារាំងឥឡូវពពុទ្ធជាព្រះបិតាវិវត្តដាក់ព្រះអង្គបានកំចាត់អស់ហើយនៅមាហើយមាមិនមកទៀតទេមិនមកយាយីព្រះអង្គទៀតទេហ្វៃត្បិតថាពេលខ្លះមាមកម្ដងម្កាលដោយសារអីដោយសារតែព្រះអង្គធ្លាប់សន្យាជាមួយមាគ្រាន់តែត្រាស់ដឹងហើយបាន7សប្តាហ៍មាមកម្ដងម្ដងទៀតណាញាតិញោមអើយអើញាតិញោមត្រាស់ដឹងហើយមកម្ដងទៀតគង់លើបល្ល័ង្កចឹងញោមគង់លើបល្ល័ង្កមកម្ដងទៀតដឹងមកថាម៉េចទេបបិទ្ធព្រះអង្គឥឡូវត្រាស់ហើយសុំព្រះអង្គឆាប់បរិនិព្វានទៅកុំនៅយូរពេកសុំព្រះអញ្ចឹងព្រះអង្គបានត្រាស់នឹងមាថាមាអើយមាសាវកតថាគតមិនតាន់មានផងអ្នកចេះធម៌ពីតថាគតក៏មិនតាន់ឃើញបានចេះអីផងអ្នកចេះសំដែងធម៌បន្តពីតថាគតក៏នៅអ្នកបានមគ្គបានផលពីតថាគតក៏នៅចឹងតថាគតមិនតាន់បរិនិព្វានទេដល់រាបណាមាចាំពាក្យដល់រាបណានេះដល់រាបណាសាវកតថាគតមានសត្វលោកបានមគ្គបានផលមានអ្នកចេះទេសនាតពីតថាគតមាននោះតថាគតនឹងបរិនិព្វានហើយតែឥឡូវអត់ទេមាអត់តាន់ទេកាលហ្នឹងមិនមាចេញពីព្រះអង្គមុខអជូហើយមិនទៅដល់អាផ្លូវបែកជា3នោះមិនចឹងលោកចាស់ហើយមិនមានកូនស្រីស្រីប្រហែលអ្នកនោះ3នាក់ឯនាងតណ្ហានាងរាគានាងអរតីចឹងឯង ហ្នឹងហើយគេមកឃើញឪពុកគេមិនទៅបបីដាមុខជូហៀងអញ្ចឹងណាណាហើយធ្វើឲ្យបបីដាមិនសบายប្រតិបបីដាហ្នឹងថាមានតែសមណៈគោដំទេគ្មានអ្នកណាទេលើលោកនេះសមណៈគោដំហ្នឹងហើយដែលដែលរៀបរៀងបៃតារហូតចឹងបាននាង3នាក់ហ្នឹងពេលពេលនោះទៅរំមុខព្រះញោមអត់ដឹងទេកាលហ្នឹងនោះដែលឃើញគំនូហ៎ដែលឃើញហ៎អើចាំមើលទុកឲ្យទូលបង្គំលោកសមណៈគោដំហ្នឹងមិនយូរទេបន្តិចទៀតគឺថាអន្តរាយធរអស់ហើយទៅរំមុខព្រះហើយរំដឹងស្រាប់ហើយរំឲ្យអន្តរាយនឹងរំមិនខ្លះចាំទៅមើលពហិទៅបើគេគូមានរំមិនរំអញ្ចឹងតែព្រះអង្គបិទតបណេតគង់ឲ្យធ្វើបង្អើយរំរំធ្វើបង្អើយមិនខ្ចីមើលព្រោះលោកគេហៅថាចិត្តជាអរិយបុគ្គលទៅហើយឆ្ងាយទៅហើយញោមអញ្ចឹងទីបំផុតក៏មិនអាចទាញស្មារតីព្រះអង្គឲ្យត្រឡប់មកវិញបានឈ្មោះថាព្រះអង្គឈ្នះអស់មីហើយឃើញទេញោមនឹងទៅបាត់មួយសាទៅសាក្រោយមកទៀតណាញោមដឹងដឹងសាណាទេថ្ងៃមួយចូលទៅបិណ្ឌបាតនឹងក្រុមមាចូលសន្ធិដ្ឋអ្នកដាក់បាតទាំងអស់ឲ្យតែឃើញព្រះគឺសពដាក់បាតហ្មងបានព្រះអង្គត្រាស់តែណែមាធ្លាប់បាននិយាយគ្នាជាមួយតថាគតហើយរឿងអីនៅធ្វើឲ្យរញ៉េរញ៉ៃអីទៀតបានឈប់ទៅទៀតទៅដល់ពេលនៅសល់3ខែទៀតបងបរិនិព្វានមិនមកម្ដងទៀតមកហ្នឹងមកមិនមកទូលព្រះអង្គហ្មងបបិទ្ធព្រះអង្គកាលមុនព្រះអង្គសន្យាថាម៉េចព្រះអង្គសន្យាថាណែមាដរាបណាសាវកតថាគតមានអ្នកបានមគ្គបានផលមានអ្នកចេះទេសនាតពីព្រះអង្គមានពធព្រះអង្គសាបព្រោះបានហើយដរាបនោះតថាគតបរិនិព្វានបបិទ្ធព្រះអង្គឥឡូវសាវកមានហើយឃើញទេនៅនៅខ្វះ3ខែទៀតបរិនិព្វានអូរឿងហ្នឹងនោះមិនមាកបោជាយើងខែក្រោយនេះខែបន្ទាប់ខែក្រោយនេះមែនទេញោមមកកសេបោះបោះហើយដាច់បោះភឹងចូលមាកវិញហ่ะមិនចឹងឥឡូវព្រះអង្គហើយសាវកក៏មានរាប់រយរាប់ម៉ឺនរាប់លានអង្គហើយហើយបើនិយាយពីអ្នកចេះទេសនាតពីព្រះអង្គណាច្រើនណាស់សាវកណាក៏ចេះពោលធម៌ដែរចេះអស់ហើយតែអ្នកសម្រេចមគ្គផលទៅនិព្វានក៏ច្រើននៅអរិយបុគ្គលក៏ច្រើនហើយធម៌ព្រះអង្គក៏សាបព្រោះអស់ហើយគ្រប់កន្លែងទាំងអស់ឥឡូវដល់ពេលព្រះអង្គល្មមបរិនិព្វានហើយព្រះអង្គសន្យាមកអញ្ចឹងទៅហើយព្រះអង្គហើយនឹងអញ្ចឹងបានព្រះអង្គត្រាស់ថាអើមាឥឡូវខ្វល់ខ្វាយតិចទៅនៅសល់តែ3ខែទៀតទេតថាគតនឹងបរិនិព្វានអាហ្នឹងរឿងហ្នឹងមិនអញ្ចឹងហីញោមមាអស់កង្វល់តែក្នុងន័យធៀបមាក្នុងកាលនោះគឺជាមាដែលមកយាយីព្រះអង្គដែលព្រះអង្គឆ្ងាយចាកសឹកសត្រូវពលគឺកិលេសឬហៅម្យ៉ាងទៀតហៅថាមច្ចុមាគឺមាពលគឺសេចក្តីស្លាប់ត្រូវមករុករាមទន្ទ្រានក្នុងរចរាងកាយដែលដែលដែលចិត្តជាព្រះអរិយបុគ្គលតែរូបកាយនៅឡើយនៅក្នុងវត្តដាក់ឡើយទេមែនទេញោមញាតិញោមញាតិញោមអើយឥឡូវយើងនិយាយរឿងយើងមាយើងវិញនេះនិយាយពីមាដែលរៀបពិធីមិញមិញនេះឥឡូវនិយាយមាយើងវិញប្រែមកថារារាំងមារៈប្រែមកថារារាំងពុទ្ធដីកាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងមាហ្នឹងមានដល់ទៅ5មាហ្នឹងហើយ5មាទី1 ខន្ធៈមាមាគឺខន្ធទី2អភិសង្ខារមាមាគឺអភិសង្ខារទី3កិលេសមាមាគឺកិលេសទី4មច្ចុមាមាគឺងាប់ទី5ទេវបុត្រមាមាគឺទេវបុត្រអញ្ចឹងទេវបុត្រមាអាត្មាមិននិយាយទេព្រោះរឿងទេវបុត្រមាជារឿងដែលស្ថិតនៅក្នុងឋានបរិនិមិត្តនិយាយតែត្រឹមមា4យ៉ាងពីខាងដើមដែលហៅថាមាយើងមានៅក្នុងយើងមាជាប់យើងយល់ទេញោមញោមអើយយល់ទេមាជាប់យើងឥឡូវមាទី1ខន្ធៈមាមាគឺខន្ធខន្ធខណជើងធខន្ធៈប្រែមកតែកំណោកំណោឬកខន្ធៈហ្នឹងកំណោកខន្ធខន្ធនេះគេមិនហៅទៅលើអ្នកណាទាំងអស់គេហៅមកលើមនុស្សយើងហ្នឹងញោមគេហៅសត្វនៅក្នុងភព3ហ្នឹងដែលអ្នកមានខណ្ឌណាជាពិសេសនៅក្នុងកាមភពហ្នឹងគឺអ្នកមានខណ្ឌគឺញោមញោមហើយអាត្មាហ្នឹងមានខណ្ឌអញ្ចឹងញោមមើលមកអាត្មាក៏មានខណ្ឌអាត្មាមើលទៅញោមក៏មានខណ្ឌមិនខណ្ឌចប់ទេណាខណជាងធខណ្ឌហ្នឹងប្រែមកតែកំណោខណ្ឌនេះលោកសំដែងទៅមាន5មិនអញ្ចឹងឯងញោមរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌគ្រប់នៅគ្រប់5នៅ5នៅ5នៅបើចេះសួរទៅកុំឲ្យស្ងាត់5ហើយហ៎អញ្ចឹងញោមដល់អាត្មាមាន5ឥឡូវមើលមុខគ្នាគឺគេហៅយើងហ្នឹងគេហៅពួកអ្នកខណ្ឌ5អ្នកព្រំគេហៅថាអ្នកព្រំហ្នឹងខណ្ឌ5ញោមប្រុសតាខណ្ឌ5លោកកកដានេះលោកខណ្ឌ5យាយយាយខណ្ឌ5 5ទាំងអស់គ្រប់គ្នាហ្នឹងញោមមែនមែនញោមអង្គស្អីគេមិញអង្គតាងលយើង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 កុំភ្លេចតែហេខណ្ឌ5ហ្នឹងគេនិយាយរឿងណាណាអត់ទេរឿងយើងហ្នឹងឲ្យតែមានអ្នកស្លាប់ចាប់ដើមលឺសូដែររូបខណ្ឌអាហ្នឹងមិនមែននិយាយរឿងខ្មោចទេនិយាយយើងនឹងត្មងហ្នឹងណាសូត្រអាហ្នឹងបានទេរូបខណ្ឌធោខ្លះខ្លះហើយដល់ទៅពេលសូត្រអាត្មាស្ដាប់តាមមីក្រូកាលនៅតូចយត់ពីខ្លាចខ្មោចនោះខ្លាចអត់មានដឹងរឿងអីគេទេឲ្យតែលឺខ្លាចតែចុះនោមមិននោមផងហើយបើនៅមួយយាយឲ្យតែហឺហឺអញ្ចឹងនោមហើយនោមដាក់កថោនៅហ្នឹងអត់ទៅណាទេព្រោះខ្លាចខ្មោចណាហើយស្រុកយើងពីមុនណាតែម៉ោង4ឡើងម៉ោង3ម៉ោង4គេឡើងចាក់មីក្រូហើយហើយសូត្ររូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌស្មានតែសូត្រឲ្យខ្មោចសូត្រឲ្យយើងសោះហើយយើងនេះអត់មានរឿងអីសោះគិតតែពីខ្លាចហើយសូត្រឲ្យខ្លួនឯងសោះមែនមែនយកមកឥឡូវនិយាយរឿងខណ្ឌហ្នឹងមាទី1គឺមាខណ្ឌហ្នឹងខណ្ឌប្រែថាម៉េចមិញកំណកហើយមានប្រមាណ5ហើយនៅឯណានៅយើងព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាអញ្ចេះណាញោមណដ្ឋិខន្ធាសមាទុក្ខានឹងពុទ្ធដីកាប្រែជាភាសាខ្មែរថាគ្មានទុក្ខណាស្មើទុក្ខគឺខណ្ឌ5ទេណែមកដល់នេះម្ដង នឹងតាមពុទ្ធដីកាព្រះអង្គហ្នឹងណាណដ្ឋិខន្ធាសមាទុក្ខាគ្មានទុក្ខណាស្មើទុក្ខខណ្ឌ5ទេឥឡូវគិតម៉េចហ៎ញាតិញោមគិតម៉េចបើព្រះអង្គថាទុក្ខណាទុក្ខមិនស្មើខណ្ឌ5គិតតែម៉េចហើយនៅឯណាជាប់យើងហើយអញ្ចឹងបានន័យថាម៉េចយើងម្នាក់ម្នាក់ក៏មានទុក្ខទាំងអស់គ្នាថាមានអាទាំងអស់គ្នានោះបើបើបើមានគ្រប់គ្នាមានទាំងអស់គ្នានោះមែនមែនញោមញោមញោមមែនអត់ចឹងបើបានន័យថាម៉េចបងសំដែងចឹងបានន័យថាម៉េចយើងឲ្យអាត្មាអាត្មាឲ្យញោមញោមឲ្យអាត្មាអាត្មាឲ្យញោមពួកយើងសិតតែមានទុក្ខព្រោះពួកយើងកំពុងតែនៅជាមួយខណ្ឌ5ហ្នឹងនេះស្រួលស្ដាប់ត្រង់ហ្នឹងខណ្ឌ5ហ្នឹងជាអីជាមាមារៈប្រែមកថាម៉េចមាខន្ធៈមាហ្នឹងរារាំងអាឯងមានទុក្ខសោះប្រាប់ថាឯងអត់ទុក្ខណែឃើញទេយាយធំឯពុទ្ធលោកថាទុកណាណាឲ្យស្មើខណ្ឌ5មិនមានបានទេតែទុកណាស់តែមាមករារាំងយើងថាអត់ជឿកុំជឿកុំជឿបាក់ថ្មិញថ្មិញដាក់ថែមបានទេកុំជឿហ្នឹងណាឃើញទេឃើញមាហ្នឹងមករារាំងទេអញ្ចឹងបាទបាទថាមាព្រះបងផ្ចាញ់បានកូនមាហ្នឹងមាយើងហ្នឹងផ្ចាញ់អត់បានឥឡូវនិយាយពីខណ្ឌទី1រូបខណ្ឌនិយាយតែមួយបានទេព្រោះ5មកចប់ដឹងម៉ោងប្រហែលចាំមើលគេធ្វើបុណ្យដុំហ្នឹងចាំ9មកទៀតមកហើយដាក់ម៉ោង3អញ្ចឹងមិនបាច់ទទួលដាកើតទៀតទេបើអត់ទេសដល់មួយក្រែមួយក្រែហ្នឹងទៅមកបើឥឡូវយើងវិភាគមើលខណ្ឌទី1រូបខណ្ឌខណ្ឌកំដររូបឯណាហៅថារូបមើលញោមឯណាហៅរូបរូបគឺខ្លួនណាខ្លួនគេហៅខ្លួនគេមិនមែនហៅរូបទេឯណារូបកន្លែងនេះអានេះគេហៅតិចឯណារូបកនេះគេហៅមាត់តែបើចង់ហៅរូបវាគុណឯងទាំងមូលហ្នឹងរូបមែនទេញោមតែបើយើងនិយាយដៃរូបមែនទេណាដៃតែបើនិយាយទាំងមូលរូបមកលោកបែងចែករូបមាន2ឃើញទេញោមញោមរូបមិនមានប៉ុន្មានយាយខាងក្រោយមិនឃើញងាកតែនោះរូបមិនមានប៉ុន្មានឃើញភ្លេចបាត់ទេចឹងកុំងាកតែងាកភ្លេចចឹងទេសបើកភ្នែកតារូបមាន2ទី1មហាភូតរូបទី2ឧបាទេយរូបឃើញទេឃើញ2ហ៎2ហ្នឹងបូកបញ្ចូលគ្នាបានរូបប៉ុណ្ណានៃហ្នឹងមហាភូតរូប4ទឹកដីភ្លើងខ្យល់បូកបញ្ចូលគ្នាឃើញទេញោមឧបាទេយរូប20 20ម៉ា24អញ្ចឹង24ហ្នឹងវាមាននៅក្នុងហ្នឹងវាមានហត្ថយៈរូបវាមានបេះដូងក៏រូបដែរណាញោមអដ្ឋិភាវរូបមនុស្សស្រីហ្នឹងគេហៅរូបមនុស្សស្រីមើលទៅដឹងមនុស្សស្រីពុរិសភាវរូបមើលទៅដឹងមនុស្សប្រុសឃើញទេញោមប្រាសាទរូបញោមស្គាល់ប្រាសាទរូបទេប្រាសាទរូប5មកប្រាសាទរូបចក្ខុប្រាសាទដែលលឺហ៎ភ្នែកហ្នឹងក៏គេហៅរូបដែរណាប៉ុន្តែគេប៉ុន្តែវាចែកនៅក្នុងអបាទាយរូបហ្នឹងគឺចក្ខុប្រាសាទសោតប្រាសាទនេះតិចឃើញទេញោមខៀនប្រាសាទច្មោះហ่ะជីវហាប្រាសាទដាតកាយប្រាសាទកាយទាំងអស់ហ្នឹងបូកមកបញ្ចូលគ្នារូបយល់យល់ចុះរូបមិនមានទុកមកដល់នេះម្ដងណដ្ឋិខន្ធាសមាទុក្ខាគ្មានទុកណាស្មើទុក្ខខណ្ឌ5ឥឡូវមានរូបមានទុក្ខត្រូវទុកណាស្មើមានខណ្ឌអត់មានឥឡូវមានរូបរូប28អាត្មារៀបរាប់បាញ់មិញនេះបូកមកបញ្ចូលគ្នាមកទុកពលគឺរូបខណ្ឌ1 ចឹងសេចក្តីទុកនៅក្នុងរូបខណ្ឌរបស់ញោមតើញោមបានស្គាល់រសជាតិហើយនៅស្គាល់ហើយហើយយាយយាយសក់ខ្មៅខ្មៅទៅលាបថ្នាំហ្នឹងស្គាល់រសជាតិនៅបានលាបថ្នាំសក់ហ្នឹងស្គាល់ហើយបើមិនស្គាល់មិនលាបទេមែនទេញោមព្រោះដឹងអសហើយណាអញ្ចឹងរូបដៃជើងមុខមាត់ស្អីស្អីទាំងអស់ហ្នឹងសុទ្ធតែជាសេចក្តីលំបាកដល់រាប់ណាវាធ្វើទុកយើងដល់រាប់នោះយើងនៅអត់សុខទេមែនទេញោមណោះណាញោមណោះសុខទេអត់សុខហើយព្រះអង្គអ្នកថាហើយដល់ទៅពេលមាគេថាម៉េចខណ្ឌតមាគេថាម៉េចអូយកុំទៅជឿតែមានរូបសុខហើយណាមានរូបសុខហើយមិនចឹងអូមានរូបនិយាយទៅព្រោះព្រោះទៅលឺចូលតិចណយព្រោះណាសុខហើយឃើញទេមានភ្នែកបើកភ្នែកទៅភ្នែកស្អាតអូយកែភ្នែកឲ្យខ្មៅព្រីស្អាតណាសុខហើយស្អាតចឹងសុខហើយឃើញទេមានច្រមុះស្រួចអូច្រមុះស្រួចចឹងស្អាតណាសុខហើយមានអ្នកមកប្រាប់ចឹងវារារាំងយើងកុំឲ្យឃើញថាអានឹងទុកញោមអាហ្នឹងហៅថាខន្ធៈមេណាវារាចឹងរារាំងចឹងណាអូចាស់ថ្មិញជាពើស្អាតម្លេះស្អាតណាស់ថ្មិញយើងដោះអត់ត្រង់ជួមាថាស្អាតហើយដោះថ្មិញចឹងហើយហ្នឹងមាគេថាបើដាក់អាស្អីគេផ្លេកផ្លេកនៅក្បែរនេះក្បែរនេះបន្តិចមកសោយដូចចាំងព្រាកព្រាកនោះស្អាតណាស្អាតណាស់អាហ្នឹងគេហៅអីហ្នឹងដាក់ហ្នឹងអាត្មាខ្លាចតែផ្ទះបាញ់នេះញោមខ្លាចសោយទៅផ្ទះបាញ់ហ្មងវាចាំងមួយភ្លើងអាភ្នែកតោព្រាកព្រាកមាតែស្អាតណាស់តែពពុទ្ធថាហ្នឹងទុកតែមាមករារាំងអត់ឲ្យឃើញអាហ្នឹងណាញោមអានេះជារឿងដែលរាក់រាក់ស្រួលចិត្តគិតថាតើខន្ធមាហ្នឹងវាអ្ម៉េចគឺអាហ្នឹងខន្ធមាហ្នឹងមិនដឹងយល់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 តិចតិចយល់យល់ចឹងមាថាទុកអឺព្រះថាទុកមាថាអត់ទុកទេឃើញទេគឺខន្ធៈមាហ្នឹងនៅសបាយចិត្តជាមួយខណ្ឌនឹងឯងទាំងអាត្មាទាំងញោមហ្នឹងបើគេថាញោមលោកយាយអាយុប្រហែលហើយខ្ញុំ72អូយពុទ្ធោនេះបើប្រាប់ថា72អត់ជឿបើប្រាប់ថា50ក៏ជឿដែរនេះហេពូជខ្ញុំតាំងមរាយខ្ញុំមកសើក្មេងអញ្ចឹងទេមាចូលមកបញ្ចូលឯងផ្លែហ្នឹងឯងហើយ72ហើយហ្នឹងហើយគេក៏ថាចឹងសោះហ្នឹងណាញាតិញោមអាហ្នឹងមិនមាមករារាំងយើងមកឃើញតែយើងចាស់មែនទេញោមយល់នៅប៉ណ្ណឹងយល់នៅចឹងបើសង្កេតឲ្យឲ្យមើលខ្លួនយើងឲ្យអស់គឺសុទ្ធតែសេចក្តីទុកទេមែនទេញោមណាឥឡូវមិនតាន់អីប្រហែលទេចាំមើលចាស់តិចទៀតដឹងហើយដឹងរូបនឹងវាមិនហើយឥឡូវនៅនៅបំរើរូបត្រេកអងរូបនៅឆ្លោះកញ្ចក់មួយថ្ងៃ4 5ដងទៅប៉ុនទៅកាយណាមើលចុះមើលឡើងសើចតែឯងក៏មាននេះគេមើលកញ្ចក់គេសែកតែម្នាក់ឯងទេអត់មានណាទេនឹងមាឲ្យសើចតាឲ្យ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 វិញតារូបហ្នឹងវាល្អណាស់វាគ្មានទុកទេណាញោមតាមពិតវាជាសេចក្តីទុកតែយើងមើលមិនឃើញអញ្ចឹងមាននៅក្នុងខ្លួនយើងណាញោមនេះអង្គុយបាត់ជើងអញ្ចឹងសើកើតទុកទេសាមាបងធ្វើទុកនេះមែនទេនឹងមាបងធ្វើទុកទេបាទព្រះថាមាធ្វើទុកបើមាតែអត់ទេទ្រាំទៅជង្គង់ស្អាតហើយហ្នឹងអញ្ចឹងសាមាធ្វើទុកតាហើយអស់ថ្មិញអាលីងហ្នឹងក៏មិនមាធ្វើទុកអស់ហើយតែខណ្ឌធ្វើទុកហ្នឹងបើមាប្រាប់ថាមិនទាន់អីទេចឹងហើយបានមានកំណាប់មួយលោកអាចារ្យគុយសុធនគាត់ចងក្រងគាត់ថាកាយមួយខណ្ឌ5រងកម្មណែកឃើញទេកាយ2ទឹកភ្នែកសង្វេគគ្រប់សពកាយច្រើនរោគច្រើនចម្រើនទុកជាប់រស់ចាំថ្ងៃមកក្រែងអស់អាស្រូវឃើញទេញោមយល់នេះម្នាក់ឯងផងនៅថែមម្នាក់ទៀតខណ្ឌ10 ថែមម្នាក់ទៀតខណ្ឌ5 10ថែមម្នាក់ទៀតខណ្ឌឡើង20ចុះបើមួយទុកប៉ុណ្ណឹងចុះខណ្ឌខណ្ឌ5ប៉ុណ្ណឹងចុះបើថែម5ទៀតអាម៉េច25ខណ្ឌអាម៉េច30ខណ្ឌអាម៉េចនឹងញោមវិភាគតាមនឹងទៅណាញោមណាញាតិញោមយល់ទេញោមណោះគិតតាមនឹងទៅថាមារារាំងយើងកុំឲ្យឃើញទៅឆ្លោះកញ្ចក់តែមិនតាន់ទៅសិលឯងមិនតាន់មាថាមិនតាន់ទេកុំអាវវារារាំងយើងណាញោមគិតតែសុំសិលហេមិនតាន់ដូចនៅក្មេងដែរក្មេងដែរមាប្រាប់ចឹងថានៅក្មេងដែរទៅហេមិនតាន់ទេកុំទៅបនហេកុំទៅទៅអង្គុយស្លាប់លុតហេកុំទៅមាប្រាប់ថាអញ្ចឹងរហូតនេះហៅថាខន្ធៈមាណាញោមណាចឹងនៅណាមាហ្នឹងនៅខ្លួនយើងចឹងបានអាត្មាថាមកផ្ចាញ់មាសោតនឹងស្ដាប់ហើយនឹងគិតផងព្រះឈ្នះមាហើយប្រកនតែយើងនឹងវាន់កមួយមានោះហ្មងណាញោមណាណាញោមណានឹងវាន់កមួយមានោះហ្មងយើងនឹងវាន់កកខ្លួនឯងមិនឆ្អែតទេវាន់មួយចៅទៀតអាឯងពងវាន់កកសោះយកចៅមកបន្ថែមវាន់កកនៅនឹងទៀតឥឡូវទៅវត្តទៅវត្តឥឡូវលែងនៅបានដូចមុនណាគ្រាន់តែសុំសិលឲ្យប្រុចសុំសិលឲ្យប្រុចកាលមុនបានគ្រាន់តែសិល8សិលអីនៅបានខ្លះក៏សន្តានាធម៌ស្ដាប់ណាសួរនាំធម៌អាអីឬនៅពេញពេញវត្តឥឡូវអត់ទេសិល8ក៏ដល់សិល5 10ក៏ដល់កាន់តែលឺទេប្រុចអស់លេងហើយទៅវត្តមានដូចមុនណាទិញអានំបញ្ចុកក្នុងក្បាលខ្នងនោះយកទៅកញ្ចប់មកកញ្ចប់មកកញ្ចប់មកកញ្ចប់លេនំបញ្ចុកនំបញ្ចុកនំបញ្ចុកអាត្មាថ្ងៃសិលរត់ដល់អាត្មាចេះមើលដែរណាអត់ណាសែនំបញ្ចុកមកកញ្ចប់មកកញ្ចប់មកស្បោមកស្បោចាំមួយថ្ងៃខ្លះទឹកនំវាមិនស្រួលរៀកលោតទាំងអស់គាត់មានហូបណាមកកញ្ចប់ហើយគាត់ក៏លឺទេប្រូចទេអស់លីងកូនកូនតែយើងនំបញ្ចុកហ្នឹងទៅមកហើយមានបានសីលេនសកតੰយន្តេសីលេនភោគសម្បទាសីលេននពុតੰយន្តេតស្មាសីលੰវិសោធៈយេទៅណាណាយាយទៅណាអឺគេមកយកគេមកយកគេមកយកមិនតាន់បានយ៉ាងកេញផងគេមកយកហើយអត់ទៅណាទេបញ្ញាប់វាន់កមួយចៅនោះនៅផ្ទះមីញោមណាហើយអាត្មាទេសនាអញ្ចឹងអាត្មាឲ្យញោមស្អប់ចៅមែនទេប៉ុន្តែចង់ប្រាប់ឲ្យដឹងថានឹងមីរៈខន្ធៈមីអានោះណាញោមណាវាន់កអញ្ចឹងណាញោមណាយល់ទេញោមនឹងមួយទៀតគេថាពេលមង្គលការហឺហាសបាយស៊ីផឹកកាក់ខាយកាយចិត្តឥតព្រួយគិតថាបានគ្នាគ្រាន់ជាជំនួយភ្លេចគិតថែមមួយព្រួយស្មើខណ្ឌ10ឃើញទេញោមហឺហាសបាយមែនប៉ុន្តែភ្លេចគិតអា5ប៉ុណ្ណឹងចុះបើថែម5ទៀតវា10មែនទេញោមប៉ុណ្ណឹងធ្វើម៉េចបើមានៅនឹងទៅហើយចង់ប្រាប់ញោមរឿងមាណាញោមណាញាតិញោមយល់មាទី1ហ្នឹងណោះនឹងរារាំងយើងធ្វើឲ្យយើងដឹងថាសាច់នេះមិនមែនអនត្តាទេវ័យនេះមិនមែនអនត្តាទេមិនមែនអនិច្ចតាទេវ័យនេះវានៅល្អសាច់ខ្ញុំវានៅល្អមាមកបន្លំយើងកុំឲ្យឃើញអនិច្ចំទុក្ខំអនត្តាណាញោមណាចឹងញោមមាបន្លំអត់បានទេហ៎អត់បានទេចាស់ចាស់ហើយសើយល់ហើយមាបន្លំមិនបានទេប៉ិនកូនក្មេងៗហ្នឹងមាបន្លំបានចកាខ្លីទៅតមវែងនេះព្រោះមាថាមិនទាន់ស្អាតបើតមកវែងនេះស្អាតអាមាត់ចេះទៅចាក់ឲ្យស្បេះអស់អាលីងនេះទៅចាក់ស្មាឃើញគេឡាយ អាហ្នឹងយើងមិនមែន like page អីទេវារត់មកយើងហ្មងវាដូចតែគេ boost page ហ្នឹងណានេះទៅចាក់ខូចអស់អាលីងអត់មាត់អត់បានបេះដូងគេមានតែចង់ចាក់ឲ្យចេញបេះដូងទៅចាក់ទៅរីកឆ្គីអស់អាលីងចាក់ទៅវាខុសប្លង់ច្មោះតបើច្មោះខ្លីតតតចំមកវីកងេកមកចេះទៀតចាញ់បោកមីណាញោមយល់អេទៅតែ1:42នាទីហើយហើយនៅមកកណោទៀតឥឡូវចូលទី2មាទី2អភិសង្ខារមាញោមអភិសង្ខារមាគឺមានអ្នកតតែងពេលខ្លះជាបញ្ញាភិសង្ខារពេលខ្លះជាអបញ្ញាភិសង្ខារដូចម្ដេចបញ្ញាភិសង្ខារនិងអបញ្ញាភិសង្ខារបញ្ញាភិសង្ខារមាប្រភេទហ្នឹងគឺជាមាចិត្តបុណ្យមួយតែឲ្យយើងវង្វេងនៅក្នុងបុណ្យហ្នឹងឯងណែដូចម្ដេចហៅថាវង្វេងបញ្ញាវិសង្ខារចង់បានការតាក់តែងឲ្យទៅជាកន្លែងល្អដូចយើងរាល់ថ្ងៃឃើញទេពងនៅក្នុងមានឹងទាំងអស់គ្នាហើយអការធ្វើបុណ្យនេះសូមឲ្យជាតិក្រោយសូមឲ្យខ្ញុំបានរូបស្អាតឃើញទេឃើញទេសូមឲ្យខ្ញុំបានអឺបញ្ញាចេះច្រើនបាច់រៀនសូមឲ្យខ្ញុំមានទ្រព្យធនធានសូមឲ្យខ្ញុំមានបុណ្យស័ក្តិយុទ្ធនៈមុខមាត់នេះហៅថាអភិសង្ខារមាយល់ទេញាតិញោមយល់ពេលដែលយើងប្រាថ្នាចង់បានអញ្ចឹងមានហ្នឹងអ្នកប្រាប់ថាមានរូបស្អាតល្អអញ្ចេះមានបុណ្យស័ក្តិខ្ពស់អញ្ចេះអញ្ចេះមានទ្រព្យសម្បត្តិច្រើនអញ្ចេះអញ្ចេះធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងនៅជាមួយមានហ្នឹងឯងមាននៅហ្នឹងតែอย่าដឹងចោះហើយសួរថាខុសហើយថាមិនខុសហើយបានឲ្យដឹងថាហ្នឹងមានអ្នកជាអភិសង្ខារមាជាបញ្ញាភិសង្ខារមានហ្នឹងអ្នកដាក់តែងឲ្យមានអារម្មណ៍មានចិត្តមិនចង់ចេញចាកពីវត្តដាក់ទុកនេះទេចង់ឲ្យប្រាថ្នាឲ្យវាវិលនៅនឹងដដែលចុះចង់ឲ្យជាតិក្រោយរូបស្អាតមិនវិលមែនទេហើយដល់កើតមកស្អាតបានប្រហែលឆ្នាំម្ចាស់ជ្រួញដូចញោមលៀបណាំសក់នេះមែនទេញោមចុះឥឡូវមើលនរណាស្អាតបានយូរមើលញោមនេះបងប្អូនមិនដឹងបងបងមិនដឹងឥឡូវរៀងនៅក្មេងចាំមើលតែ40ឆ្នាំទៀតដឹងគ្នាហើយញោមកាលពី40ឆ្នាំមុនមិនមែនមុខចឹងទេណាតាអាត្មាកើតតន់ទេស្អាតតែស្អាតហ្នឹងឃើញបានប្រហែលមាជាបញ្ញាពិសង្ខារបានតែប៉ុណ្ណឹងអឧទាហរណ៍បើជាបុណ្យតតែងឲ្យមានបុណ្យស័ក្តិឧទាហរណ៍ណាបុណ្យស័ក្តិឥឡូវមើលអ្នកមានបុណ្យស័ក្តិមានតែឃើញអ្នកមានបុណ្យស័ក្តិឲ្យធ្លាក់ពីបុណ្យស័ក្តិវិញទេហ្នឹងអញ្ចឹងបានន័យថាម៉េចបុណ្យស័ក្តិក៏មិនមែនជាអមតៈឃើញទេញាតិញោមអឥឡូវមើលអ្នកមានទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិថ្ងៃខ្លះក៏អាចវិនិច្ឆ័យទ្រព្យសម្បត្តិដែរណាញោមអញ្ចឹងយើងយល់ថានេះជាបញ្ញាភិសង្ខារតើបញ្ញាភិសង្ខារមួយទៀតអបញ្ញាភិសង្ខារមិនមានបុណ្យទេតែមាហ្នឹងគឺអូសទាញយើងឲ្យរកបាបហ្មងអត់បុណ្យទេនោះមិនទៅរូបសាមិនទៅរូបល្អទេប្រែតនរកនោះនឹងអបញ្ញាណាញាតិញោមអបញ្ញាគឺមិនមានបុណ្យអញ្ចឹងមាហ្នឹងអូសយើងទាញយើងទៅរកអបាយភូមិទៅរកនរកទៅរកប្រែតទៅរកដេរឆានហើយសពថ្ងៃមិនច្រើនណាញោមសង្កេតមើលមើលច្រើនណាស់ណាញោមត្រូវអបញ្ញានឹងអូសទាញបានមែនទេញោមបុណ្យលែងរីករាយទៅរីករាយបាបរហូតដល់ប្រហើននិយាយចេះទៀតណាធ្វើបុណ្យអស់តែលុយធ្វើបាបបានលុយគេនិយាយយ៉ាងទៀតណាញោមធ្វើបុណ្យគឺអស់តែលុយអាគេធ្វើបាបបានតែលុយហ្នឹងដល់ថ្នាក់ហ្នឹងទៀតណាមីកំពុងតែឲ្យយើងរារាំងយើងរកសេចក្តីល្អមិនឃើញឃើញទេញោមហើយនៅណានៅជាប់យើងហ្នឹងមីហ្នឹងហើយកំចាត់មិនបានតលតែព្រះអរហន្តាខៃណាស្រោបដោយព្រះសម្មាសម្ពុទ្ធមាឈប់តាមកើតដែរឃើញទេញោមព្រះសារីបុត្រមាឈប់តាមហើយព្រះមោគលានមាឈប់តាមហើយឃើញទេព្រះអសីតិសាវៈព្រះអរហន្តព្រះអរហន្តីមាឈប់តាមកើតហើយតែវាកុនយើងហ្នឹង តាមពវក់យើងលិចដែតដែតលិចលិចដែតដែតលិចគឺមាហ្នឹងនៅតាមយើងចឹងឯងណាញោមញោមអើយទេសចឹងមិនមែនឲ្យពិបាកចិត្តទេទេសឲ្យគិតតាគិតថាតិចភ្លេចតាំងមាព្រះឈ្នះហើយបើកុនមាយើងអត់ទាន់ឈ្នះទេណាឥឡូវអូសអូសទៅចង់ថ្ងៃលិចទៀតអូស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 70អូសអូសអូស80អូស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 ងាប់បាត់ហ្នឹងញោមបញ្ញាភិសង្ខារឬហៅថាអភិសង្ខារមាគឺមានប្រភេទអញ្ចឹងតតែងបុណ្យតតែងបាបឲ្យយើងត្រេកអរស្វះស្វែងរកណាញាតិញោមណាទី3កិលេសមាមាគឺកិលេសអានេះធ្ងន់ហ្មងព្រះដ៏មានពភាកត្រាស់ដឹងថ្មីថ្មីលោកមិនពោលថាអនេកជាតិនោះមិញសូត្រអីដែរញោមស្ដាប់អត់ឮសូត្រអីដែរអនេកជាតិដែលសង្សារ៉ាសន្ធាសន្ធាអីស្អីណាសន្ធាពិសង្ឃអានពិសង្ឃការំកវេសន្តោអញ្ចឹងណាភ្លេចអស់ហើយស្លោះអទេសដល់ពេលមិនសូត្រសូត្រមិនកើតគ្រាកាលវសម្ពុទ្ធសិលបរិសុទ្ធផុតលោកីបានត្រាស់ផុតថ្មីថ្មីព្រះចិនស្រីទ្រង់ត្រាស់ថាកាលដែលតថាគតអន្ទោលទៅសមុទ្រជ្រៅរាប់សង្ខាររាប់ដោយអនេកាកើតនឹងស្លាប់រាប់ឈ្នះស្វែងរកតណ្ហាឯងខំខ្នះខ្នែងស្វែងរូតរះមិនដែលជួបប្រទះប្រសពយល់តណ្ហាឡើយបានជាតថាគតស៊ូអត់ធ្មត់យូរមកហើយវេទនាទុកឥតស្បាយឥតលហែលហើយជាអនេកជាតិច្រើនណាស់តែយើងដែលមកពីពណ៌នារឿងហ្នឹងបានទេយើងបថុជនហ្នឹងអត់ទេណាតែព្រះអរហន្តមានពុទ្ធជាដើមលោកពីពណ៌នាបានឃើញសេចក្តីទុក្ខរបស់កិលេសហើយណាញោមណាចឹងឥឡូវយើងនិយាយពីសេចក្តីទុក្ខរបស់កិលេសយើងវិញគឺបើន័យថាវានៅអញ្ចឹងឯងនៅកំណាញ់ស្អប់ចំណែនឈ្នាននេះហ្នឹងនៅអញ្ចឹងឯងទៅវិញទៅមកកឹបកេងគ្នាមើងងាយមើលថោកពេកជ្រាយខាកស្ដោះជេរដៀលកពូជហ្នឹងអញ្ចឹងទៅវិញទៅមកអញ្ចឹងលោកឡំអញ្ចឹងទាំងអស់ហ្នឹងហៅថាកិលេសមាឃើញទេញ៉េនោះដែលចំណែនគេទេថាអត់នោះអត់ណាស់ក៏លួចចំណែនគេដែរតែរឿងថាអត់សោះភូតអាត្មាហើយតាអាត្មាក៏គង់ចំណែនគេដែរញោមនឹងចំណែនឧទាហរណ៍គេកូនគេល្អយើងកូនអត់ល្អមិនចំណែនគេដែរអូកូនគេល្អកូនអញហើយបកើតដូចគ្នាចោះកូនគេក៏ល្អល្អម្ល៉េះចោះកូនអញហើយកូនអញសវឹងកាលណាវាតតតែឆ្កែតតតែឆ្នាំងលួចចំណែនគេដែរណាអាហ្នឹងគេហៅចំណែនអាហ្នឹងគេហៅកិលេសមាយល់ទេញោមចុះខឹងខឹងហ្នឹងក៏មានដែរណាកិលេសមាដែរណាខឹងហ្នឹងណាញោមហើយដែរខឹងអត់